រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាត្រឡប់ជួបគ្នាសាជាថ្មីក្នុងកម្មវិធីស្វែងសិក្សាពីចម្ងាយជួបជាមួយលោកគ្រូឈ្មោះច ой សារាសិនជាគ្រូបង្រៀនមុខវិជ្ជាផ្នែកវិទ្យាក្នុងបរដ្ឋឋានមកពីវិទ្យាល័យប្រាសិសវ័តក្នុងកម្មវិធីសាលារៀនចម្ងាយថ្មីហើយក្នុងថ្ងៃនេះដែរយើងនឹងជួបគ្នានៅក្នុងវីដេអូដែលបង្ហាញអំពីសំណួរចម្លើយបើចောက်ខ្ញុំសាមីរិនឬយើងហៅថាសំនួរសំនួរត្រីរិះបាទ អញ្ចឹងនៅក្នុងថ្ងៃនេះដែរលោកគ្រូនឹងលើកយកនៅចម្ពោះទី3ដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាបាទចម្ពោះទី3របស់យើងគឺចំណងជើងតារាកលស៊ីនិងសកលហើយនៅក្នុងនោះយើងនឹងលើកយកនៅមេរៀនទី4ដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងមេរៀនទី4របស់យើងគឺទាក់ទងជាមួយនឹងការរិទ្ធនៃសកលបាទចុះបងប្អូនទាំងអស់គ្នាអាចបើកសិភើសិភើគូបាទជាសិភើក្រសួងអប់រំយុវជននិងកីឡា តិទ12នៅទំព័រ129បាទបងប្អូនទាំងអស់គ្នានឹងមើលឃើញទៅលើសំណួរដែលយើងនឹងជជែកគ្នានៅក្នុងវីដេអូមួយនេះបាទព្រោះតែមុននឹងបកស្រាយទៅលើសំណួរក៏ដូចជាចំឡោយនៅក្នុងមេរៀនទី4តាក់ទងជាមួយនឹងការរៀបនិសកលលោកគ្រូមានវត្ថុបំណងដើម្បីបំផានបងប្អូនទាំងអស់គ្នាមួយចំនួនបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានសិក្សាក៏ដូចជាទស្សនាវីដេអូដែលលោកគ្រូបានបំផានបងប្អូនទាំងអស់គ្នារួចរាល់ហើយ ក្នុងវីដេអូមួយនេះបងប្អូនអត់គ្នាគឺមានលទ្ធភាពអាចរៀបរាប់បានអំលំអត់បានតកតងជាមួយនឹងការរិះនិសកលណាបាទតកតងជាមួយនឹងការរិះនិសកលបាទមួយទៀតគឺតកតងជាមួយនឹងទ្រឹស្ដីណាទ្រឹស្ដីប៊ីកបានបាទតកតងមួយទ្រឹស្ដីប៊ីកបានក្នុងមេរៀនរបស់យើងប៉ុន្តែមុននឹងឈានទៅដល់ការស្វែងយល់អំពីសមមូលក្នុងមេរៀនរបស់យើងណា យើងបានសិក្សារួចមកហើយតទៅជាមួយនឹងមេរៀនទី4តទៅជាមួយនឹងការរៀបនៃសកលយើងបានសិក្សាចប់ហើយហើយវីដេអូនេះគឺបង្ហាញអំពីសំណួរចម្លើយបញ្ចប់នៃខ្លឹមសារមេរៀនរបស់យើងបាទអញ្ចឹងមុននឹងឈានទៅដល់ការបកស្រាយទៅនឹងចម្លើយនៃសំណួររបស់យើងលោកគ្រូសូមរំលឹកមេរៀនតទៅជាមួយនឹងការរៀបនៃសកលបន្តិចតទៅជាមួយនឹងសកលបាទគឺសុទ្ធថាតើសកលជាអ្វីបាទ ចឹងបងប្អូនទាំងអស់គ្នាយើងមកសិក្សារួចមកហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជីអាចឆ្លោយនៅសំណួរដែលលោកគ្រូសួរបងប្អូនទាំងអស់គ្នាបានថាតើសកលគឺជាអ្វីបាទបាទអញ្ចឹងសាក់ឆ្លោយទាំងអស់គ្នាមើលបាទសាក់ឆ្លោយទៅលើមេរៀនរបស់យើងបាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជីអាចឆ្លោយបានតក្កតងជាមួយនឹងនិយមន័យដែលលោកគ្រូសួរថាតើសកលជាអ្វីបាទអញ្ចឹងសកលគឺជាលំហធំលង្វិលលវើយបាទបងប្អូនទាំងអស់គ្នា យើងន the right. <n ス> ៅលើលភផានដីយើងអាចកលើកទៅមើលផ្នែកខាងលើនៃលំហអាកាសក្នុងនោះហៅគឺជាលំហនឹងឯងវាអាចគេសួរថាលំហគឺជាអីអត់ដឹងថាលំហហ្នឹងមិនដឹងថានៅណាមិនដឹងថាទៅជាអីណាបាទចじゃឥឡូវយើងបញ្ជាក់ដល់អ្នកគ្នាកតទៅជាមួយនឹងសកលបាទសកលគឺជាលំហធំទូលាយដែលផ្ទុកនៅអ្វីអ្វីគ្រប់យ៉ាងដែលរួមមានធាតធម្មពលហូបតារាកលស៊ីជាច្រើន តែមានន័យដូចគ្នានឹងពាក្យថាចក្រវាវិភពនិងធម្មជាតិណាបងប្អូនខ្លះក៏ហៅថាវិភពលោកអីចឹងទៅបងប្អូនខ្លះទៀតក៏ហៅថាចក្រវាអីចឹងទៅបាទហើយបងប្អូនខ្លះទៀតក៏ហៅថាជាវិភពធម្មជាតិអីចឹងទៅបាទខ្ញុំន័យថាអឺសម្រាប់នឹងការហៅទៅលើសកលរបស់យើងគឺមានន័យច្រើនដែលមនុស្សផ្សេងៗគ្នាហៅផ្សេងៗគ្នាផងដែរបាទ ទិណកូលបច្ចៈមសាទៀតណាតតទៅជាមួយក្នុងសកលគឺជាលំហបាទគឺជាលំហអាកាសដ៏ធំទូលាយដែលបត់បកនៅអ្វីៗគ្រប់យ៉ាងដែលមានទាំងរូបធាតមានទាំងធម្មពលផ្សេងៗមានទាំងភពណាបាទយើងសិក្សាហើយតតទៅជាមួយក្នុងតារាតតទៅជាមួយក្នុងกาឡាក់ស៊ីណាបាទកាឡាក់ស៊ីជាចរាចរនៅក្នុងលំហអាកាសរបស់យើងនឹងឯងបាទនេះគឺជានិយមន័យនៃនៃសកលនៅតតទៅជាមួយនឹងមេរៀនរបស់យើងបាទ អញ្ចឹងឥឡូវកុំអោយខាត់ពេលវេលាយូយើងទៅមើលសំណួររបស់យើងវិញម្ដងថាតើថ្ងៃនេះយើងនឹងសិក្សាក៏ដោយជាយើងជួបគ្នាទៅនឹងសំណួរឲ្យខ្លះបាទអញ្ចឹងថ្ងៃនេះដែរនេះនៅក្នុងមេរៀនទី4ដែលទាក់ទងជាមួយនឹងការរៀបនីសកលសំណួរត្រីរីរបស់យើងដែលលោកបរិຫານបងបងទាំងអស់គ្នានេះមាននៅក្នុងសភុតំព័រ1254របស់ក្រសួងអប់រំយុវជននិងកីឡាបាទ ជាសំណួរទី1យើងសួរថាតើ Big Bang ជាអ្វីបាទតើ Big Bang ជាអ្វីមួយទៀតតើវាកើតឡើងនៅពេលណាបាទចឹងសង្ឃឹមថាបងប្អូនអោកគ្នាប្រកាសជាធ្លាប់ជួបជាមួយនឹងអឺតាតុងជាមួយនឹងទฤษฎី Big Bang ហើយបាទដែលយើងសិក្សារួចមកហើយនៅក្នុងកម្រិតធ្នាក់ទី5បាទហើយនៅក្នុងឆាកទី12យើងជួបគ្នាម្ដងទៀតបាទសំណួរទី2ចូលរៀបរាប់ពីភ័ស្តុតាងពីរយ៉ាងដែលគ្រប់គ្រងទฤษฎី Big Bang បាទថាតើ អពតាំងអ្វីគេខ្លះដែលគេលើកយកមកត្រង់គ្រប់គ្រងនៅទฤษដីបិបាំងហ្នឹងបាទសំណួរទី3រូបគតិងងឹតគឺជាអ្វីបាទអីទៅជារូបគតិងងឹតហ្នឹងបាទតែអ្នកវិទ្យាសាស្ត្រដឹងពីវត្តមាននៃរូបគតិនេះដោយដាច់បាទចំណែកឯសំណួរចុងក្រោយសំណួរទី4គេសួរថាតើអ្នកវិទ្យាសាស្ត្រដឹងថាសកលនៅតែបន្តឫជានិរន្តរតាមរយៈផតាំងអីបងប្អូនប្រជាអោកគ្នាយើងរួននៅក្នុងសកលដូចគ្នាដែរ បងប្អូនអោកនេះមានដឹងទេថាសកលបច្ចុប្បន្នណាបាទឬក៏ចក្រវាបច្ចុប្បន្នឬក៏ពិភពលោកបច្ចុប្បន្នយើងកំពុងតែបន្តរជ្ជកាលនរនតាមតាមរយៈផុសតាំងអីគេដែរបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះយើងនឹងបកស្រាយចម្ងល់អឺសំណួរទាំង4នេះឬក៏ចម្ងល់របស់បងប្អូនដែលណេះមានចម្ងល់ពីមុនមកត្រូវបានលិទ្ធរដានក៏ដូចជាបកស្រាយនៅក្នុងវីដេអូមួយនេះបាទ ចင်းឥឡូវយើងចូលទៅដល់សំណួរចម្លើយនេះមួយនេះមួយរបស់យើងតែម្ដងបាទអញ្ចឹងឥឡូវយើងជួបគ្នានៅក្នុងសំណួរទី1សំណួរទី1របស់យើងគឺសួរថាតើ Big Bang ជាអ្វីវាកើតឡើងនៅពេលណាបាទអញ្ចឹងលោកគ្រូទៅពេលឲ្យបងប្អូនទាំងអស់គ្នា10វិនាទីសម្រាប់ការចូលរួមឆ្លើយនៅក្នុងសំណួរទី1តើតើ Big Bang គឺជាអ្វីហើយវាកើតឡើង យើងចាប់ផ្ដើមបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាណាស្វែងរកចំឡ ாய் ក៏ដូចជាស្រាវជ្រាវទៅលើចំឡ ாய் តាក់ទងជាមួយនឹងសំណួរទី1នេះបានយ៉ាងល្អប្រសើរផងដែរបាទបាទអរគុណសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាចូលរួមសារជ្រាវនៅក្នុងសំណួរមួយនេះប្រកាសជា add ចូលរួមឆ្លោយនៅក្នុងសំណួរនេះបានយ៉ាងល្អប្រសើរបាទអញ្ចឹងឥឡូវយើងក៏លើកទៅមើលចំឡ ாய் របស់យើងវិញម្ដងតាក់ទងជាមួយនឹង Big Bang បាទ big bang វាជាបន្ទះនៃរូបធាតុហាប់ណែនបាទវាគឺជាបន្ទះនៃរូបធាតុហាប់ណែនក្នុងធម្មពលដ៏ខ្លាំងខ្លាដំបងដែលបង្កើតបានទៅជាសកលនៃការរិច្្នៃនៃសកលបាទអញ្ចឹងលោកគ្រូបញ្ជាក់បងប្អូនម្ដងទៀតណា big bang វាគឺជាបន្ទុះនៃរូបធាតុហាប់ណែនបាទវាជាបន្ទុះនៃរូបធាតុហាប់ណែនដែលយើងហៅថាជាទ្រឹស្ដី big bang នឹងឯងបាទណាបាទ និយាយថាមពុលដល់ខាងខ្លះបំផត់ឬក៏ខាងខ្លះដំបូងដែលបង្កើតបានទៅជាសកលនិងការរិច្នៃសកលនឹងឯងបាទហើយវាកាត់ឡើងនៅពេលណាវាកាត់ឡើងប្រហែលជា13.7ពាន់លានឆ្នាំមុនបាទវាកាត់ឡើងណាបាទប្រហែលជា13.7ពាន់លានឆ្នាំមុនហើយបន្ទុះនៃម៉ាស់នេះត្រូវបានផ្ទុះឡើងដែលធ្វើឲ្យរុក្ខជាតិបានបែកខ្ចាយទៅគ្រប់ទិសទី ហើយសកលក៏ចាប់ដើមរឹតធំឡើងធំឡើងនិងបន្តរឹតរហូតមកដល់មកដល់បច្ចុប្បន្នបាទហ្នឹងគឺតកទៅជាមួយនឹងសកលប្រយ័តគេសួរថាអូតកទៅជាមួយនឹងសកលរបស់យើងហ្នឹងវាកើតឡើងយ៉ាងម៉េចហើយតកទៅជាមួយនឹងអីទៅជា Big Bang ហើយទៅជាបន្ទុះនៃគេហៅថាទ្រឹស្ដី Big Bang ហ្នឹងគឺលើកយកអំពីអីគេដែលមកបរហាងយើងបាទអញ្ចឹងត្រូវដឹងទាំងអស់គ្នាបាទវាគឺជារូបធាដែលហាប់ណែន នឹងមានធម្មពលដល់ខាងខ្លះដំបូងដែលបង្កើតបានទៅជាសកលរបស់យើងនឹងឯងបាទហើយតកតងអសកលទាំងមੂនឹងបើយើងកលិចទៅមើលរបស់យើងនឹងគឺវាមានព្រំដែនកំណត់ណាវាមានព្រំដែនកំណត់ហើយវាប្រុងព្រាយ៉ាង្មមហើយបើយើងជាពីកម្ដៅគឺវាមានអនធម្មពលក្ដៅមានធម្មពលក្ដៅខ្លាំងនឹងវិជបាលដែលមានម៉ាស់ខ្ញុំតអាចារ្យបាទគឺវាតកតងជាមួយនឹងជាមួយនឹងវិបាលនឹងឯង ហើយក្នុងគបាបច្ច័កយើងហេះថាប្រហែលជា13.7ពាន់លានឆ្នាំមុនណាបាទបន្ទុះនៃម៉ាស់នេះវាបានផ្ទុះឡើងហើយធ្វើឲ្យរូបរាងនឹងបែកខ្សាយទៅគ្រប់ទិសទីហើយសកលគាត់ចាប់ដើមរិចណាបាទចាប់ដើមរិចធំឡើងធំឡើងហើយបន្តរហូតមកដល់មកដល់បច្ចុប្បន្នយើងនឹងឯងបាទអរគុណអញ្ចឹងឥឡូវយើងចាក់ចេញពីសំណួរទី1យើងចូលទៅដល់សំណួរទី2វិញម្ដងបាទ នៅទី២គេឲ្យយើងនឹងរៀបរាប់អំពីផុសតាង២យ៉ាងដែលគ្រប់ត្រូលទៅនឹងទฤษฎីវិបាកបន្ទាប់ពីយើងបានជជែកគ្នាតកតងជាមួយនឹងអឺតាវិបាកគឺជាអីគេឲ្យវាកាត់ឡើងនៅពេលណាណាយល់បោះស្រាយនៅក្នុងសំណួរទី១រួចរាល់ហើយបាទឥឡូវសំណួរទី២គេឲ្យយើងរៀបរាប់អំពីផុសតាង២យ៉ាងវិញម្ដងដែលគ្រប់ត្រូលទៅនឹងទฤษฎីទฤษฎីវិបាកបាទអញ្ចឹងលោកគ្រូសង្ឃឹមថាប្រមមអ្នកគ្រូប្រកាសជា កាកបោសស្រ័យទៅនឹងសំណួរបច្ច័កក្រុមសាម៉េរៀនឬក៏សំណួរត្រៃរិះនឹងឯងបាទអញ្ចឹងឥឡូវយើងទៅមើលចម្លើយរបស់យើងទៅអស់គ្នាទៅណាបាទក៏ទៅជាមួយនឹងផតតាម២យ៉ាងដែលគ្រប់ត្រទៅជាមួយនឹងទស្សនីយ៍ Big Bang បាទអញ្ចឹងនៅក្នុងកាហៅថាផតតាមទី1នៅក្នុងទស្សនាវដ្ដីឆ្នាំ1920ដោយលោក Edwin Hubble ដែលគាត់បានសិក្សាទៅលើ Spiral អញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាដឹងហើយថា aspect power គឺជាគេហៅថាឧបករណ៍មួយដែលគេសិក្សាទៅលើពន្លឺបាទតាតុងជាមួយនឹងពន្លឺរបស់ផ្កាយអាតិតបាទគឺក៏ពន្លឺរបស់តារាជាដានអញ្ចឹងលោក Hubble ក៏បានសិក្សាលំអិតណាតាតុងជាមួយនឹង aspect power នៃកឡាក់ស៊ីជីច្រើនៅក្នុងចំងាយខុសៗគ្នាពិភពផែនដីរបស់យើងបាទហើយតាមរយៈការសិក្សានេះដែរ ក៏បានប្រាប់ពីលបឿនបាទຈະប្រាប់ពីលបឿនហើយនឹងទិសដៅចលនារបស់របស់វាមានន័យថារបស់វានោះគឺមានន័យថានៃកាឡាក់ស៊ីណាបាទនៃអង្គផ្សេងៗនេះក្នុងលំហរបស់យើងហើយលោក Hubble ក៏បានរកឃើញថាកាឡាក់ស៊ីទាំងអស់នោះវាកំពុងតែធ្វើចលនាឆ្ងាយពីយើងនឹងឃ្លាតចេញពីគ្នាដែលលើកលែងតែកាឡាក់ស៊ីមួយចំនួនដែលស្ថិតនៅក្បែរយើងនោះទេបាទនេះគឺតកតងជាមួយនឹង លោកតកតុងមួយទ្រឹស្ដីរបស់លោកអេដវិនហាប៊លដែលគាត់បានរកឃើញពីរូបភាពផ្ក្ដុះអឺបានផ្ក្ដុះចេញពី Big Bang ដែលវាធ្វើចរណាចេញឆ្ងាយបាទចេញឆ្ងាយពីភពផែនដីរបស់យើងទាំងឯងបាទនេះគឺជាទ្រឹស្ដីរបស់លោកលោកអេដវិនហាប៊លបាទនេះគឺជាទ្រឹស្ដីរបស់គាត់ដល់ពេលតកតុងជាមួយនឹងផុសតាំងមួយទៀតគឺនៅក្នុងឆ្នាំ1965 បាទរូបវិទូជនជាតិអាមេរិកពីរអ្នកដែលមានឈ្មោះថាអានូផេសាបាទអានូផេសានិងរូបឺតវើសុនបាទគាត់ក៏បានសង្កេតឃើញទៅលើរំភីរស្មីដោយចៃដុនបាទមានន័យថាគាត់បានអឺសង្កេតទៅមើលរំភីរស្មីដោយចៃដុននៅក្នុងតេឡេទូសរបស់ពួកគេហើយរំភីចម្លែកនេះគឺវាកាត់ចេញពីគ្រុបទឹតិនៅក្នុងលំហ ហើយក <speak>. <chord��> ្រ nah. eh? <elli> <energetic Bloodhuh Becca>, kind of ៅមកដែរក៏អ្នកវិទ្យាសាស្ត្រហ្នឹងក៏បានសន្និដ្ឋានថាអណ្ដាតភ្លើងនេះគឺជាសំណល់ធមពលបាទគាត់ថាសំណល់ធមពលធមពលកម្ដៅពីបំទុះនៃនៃ Big Bang បាទអញ្ចឹងនេះគឺជាតក្កតងជាមួយនឹងអឺទស្សន័យមួយទៀតតក្កតងជាមួយនឹងជំនឿជាតិអាមេរិកពីរនាក់ដែលនិយាយអំពី Big Bang បាទបើ ណេះលោកអានុលផេនសា hay nung observation របស់គាត់និយាយអំពីការមើលសង្កេតទៅមររមភៀយរាស្មីណេះតាមរយៈទេលេទូសរបស់គាត់ហើយយើងឃើញថាអឺតាតុងជាមួយក្នុងរមភៀយនៃរាស្មីនោះវាចេញគ្រប់ទិសទីក្នុងក្នុងលំហរបស់យើងបាទហើយក្រៅមកតាមវិជាសាក៏គិតថាវាជាអន្តរភ្លើងដែលជាសំណរធម្មពលកម្ដៅពីរបន្ទុះបន្ទុះពិបាញ់បាទ ដែលគេជាផត tang 2ដែលគេលើកយកមកបង្ហាញតាក់ទងជាមួយនឹងគមត្រូលទៅនឹងទ្រឹស្ដីទ្រឹស្ដីពិភពខាងឯងគឺទី1លោក Edwin Hubble និងទី2គឺតាក់ទងជាមួយនឹងចិត្តអាមេរិកពីរនាក់គឺលោក Arno Penzas និង Robert Wilson បាទឥឡូវយើងចាក់ចែងពីសំណួរទី2តាក់ទងជាមួយនឹងផត tang ណាស់ដែលបញ្ជាក់គមត្រូលទៅលើទ្រឹស្ដីពិភពខាងយើងចូលទៅដល់សំណួរទី3វិញម្ដង សំណរទី3របស់យើងគឺត定ជាមួយនឹងរូបធិបងងឹតបាទចា៎គេសួរថាតើរូបធិបងងឹតគឺជាអីគេបាទគឺជាអ្វីបាទតើអ្នកវិទ្យាសាស្ត្រនឹងដឹងពីវត្ថុមាននៃរូបធិបនេះដូចមួយដាច់បាទចុះបងប្អូនទាំងអស់គ្នាសាកចូលរំឆ្លើយមើលថាអឺតើរូបធិបងងឹតនឹងគឺជាអីគេដែរហើយអ្នកវិទ្យាសាស្ត្រនឹងដឹងពីវត្ថុមាននៃរូបធិបងងឹតនឹងដូចមួយដាច់បាទ លោកគ្រូទព្វាយផងមកដល់គ្នា10វិនាទីសម្រាប់ការចូលរួមឆ្លើយក្នុងសន្និបាតមួយនេះបាទសង្កំថាបបោទាំងអស់គ្នាប្រកាសជាអាចឆ្លោយបាននិងស្វែងរកចម្លើយដើម្បីមកណាបកស្រាយជាមួយនឹងលោកគ្រូបានបាទអញ្ចឹងចាប់ដើមអញ្ចឹងលោកគ្រូបច្ច័កសន្និបាតម្ដងទៀតតើរោគធាតងងឹតជាអ្វីតើអ្នកវិទ្យាសាស្ត្រដឹងអំពីវត្តមាននៃរោគធាតនេះដូចម្ដេចបាទ អរគុណអញ្ចឹងឥឡូវមកដល់ពេលពលីយាដែរលោកគ្រូបានកំណត់ជូនបងបងទាំងអស់គ្នាហើយអញ្ចឹងយើងទៅមើលចំឡ ாய் ទាំងអស់គ្នាមើលថាតើរូបវិធ្ធងងឹតហ្នឹងគឺជាអីគេបាទអញ្ចឹងរូបវិធ្ធងងឹតបាទរូបវិធ្ធងងឹតវាជារូបវិធ្ធដែលពុំបញ្ចេញណារំភិរិស្មីអេលិចត្រូម៉ាញេទិកណាបាទអញ្ចឹងគាត់គេបានបញ្ជាក់យើងថារូបវិធ្ធងងឹតហ្នឹងមិនលើកថាវាជារូបវិធ្ធប៉ុន្តែវាអត់បញ្ចេញនៅរំភិរិស្មី ជ <laughs> ា2ថារុមភីរៈស្មីអេលិចត្រូម៉ាញេទិកឲ្យយើងឃើញទេបាទណាហើយគេពុំអាចសង្កេតឃើញរូបគតិងងឹតនឹងដាល់ដោយផ្ទាល់បានទេប៉ុន្តែអ្នកវិទ្យាសាស្ត្រអាចដឹងពីវត្តមាននៃរូបគតិនេះបានតាមរយៈនៃដំណាញរបស់វានៅលើរូបគតិផ្សេងៗទៀតបាទអញ្ចឹងមេថាអ្នកវិទ្យាសាស្ត្រដែលសិក្សាទៅលើផ្នែកផលផាន្តីរបស់យើងទៅលើលំហហ្នឹងណាយើងអាចយកអត់អាចដឹងទេថាតើ ម xe ានរូបធាតុកងកត់អត់ប៉ុន្តែអ្នកវិទ្យាសាស្ត្រគឺគាត់ដឹងអំពីវត្ថុមានរូបធាតុនេះបានតាមរយៈនៃទំនាញរបស់វានៅលើរូបធាតុផ្សេងៗនោះឯងបាទហើយខាងនោះបើយើងនិយាយអំពីតារាវិទូវិញគាត់អាចប៉ាន់ស្មាននៅប៉ារាម៉ែត្រនៃរូបធាតុកងកត់បានតាមរយៈអីគេបាទគាត់ផ្អែកទៅលើណាតារាវិទូគាត់កំណត់ទៅលើប៉ារាម៉ែត្រនៃរូបធាតុហើយនឹងតាមពងកងកត់ណាហើយផ្អែកទៅលើការវស់វែងអត្រានៃ ការរិច das ja, ្្នៃសកលបាទការរិច្្នៃសកលហើយគេអាចធ្វើបែបនេះបានគឺប្អ្អាយទៅលើទស្សន័យទំនាញរបស់លោក and ចេះហៅថាលោក and stand បាទលោក and stand ដែលគាត់មានទំនិញទំនោរគ្នារវាងណាតកតងជាមួយនឹងមានធនៈទំនោរគ្នារវាងអត្រានៃការរិច្្នៃសកលហើយនឹងបរិมาณនៃកំណត់កំណត់នេះម៉ាស់ឬក៏ធម្មពលក្នុងសកលនឹងឯង ហើយគេបានបញ្ជាក់ថាលទ្ធផលដែលគេមើលទៅលើការប៉ាន់ស្មានរបស់គេទៅលើប៉ាម៉ារូបវិទ្យានៅលើណាស់តតមួយរូបវិទ្យាគាត់នឹងគឺប្រហែលជា73%នៃនៃសកលគឺថាមកពង្រឹងឬក៏អាចនិយាយបានយ៉ាងទៀតថានៅក្នុងសកលហ្នឹងមានបង្កប់នៅធមពលអាចកម្ពស់ជាច្រើនដែលអ្នកវិទ្យាសាស្ត្រហ្នឹងមិនធាន់អាចនឹងដឹងច្បាស់អំពីលក្ខណៈពិតប្រកបនៅឡើយទេបាទ ណេអានឹងគឺតកទៅជាមួយនឹងអ្នកតារាវិទូនឹងគាត់អាចបានស្មារណាបាទគាត់អាចបានស្មារនៅរូបវិទ្យាងងឹតនឹងបានតាមរយៈការវោសវៃបាទវោសវៃអាត្រាននៃការរិចនៅសកលនឹងឯងទៅផ្អែកទៅលើទស្សន័យទំនាញរបស់លោកអែនស្តែនបាទបាទនឹងគាត់គាត់ក៏ជាអ្នកតារាវិទូដែលសិក្សាទៅលើរូបវិទ្យាងងឹតហ្នឹងដែរបាទអញ្ចឹងឥឡូវយើងចាក់ចេញពីសំណួរទី3 យើងចូលទៅដល់សំណួរទី4វិញម្ដងបាទសំណួរទី4យើងសួរថាតើអ្នកវិទ្យាសាស្ត្រដឹងថាសកលនៅតែបន្តឬឈាននិរន្តរ៍អញ្ចឹងណាតទៅជាមួយនឹងសំណួររបស់យើងគឺតើគេសួរទៅលើអ្នកវិទ្យាសាស្ត្រថាតើតាអ្នកវិទ្យាសាស្ត្រហ្នឹងតើដឹងបាទអាចដឹង ត <S 々> ើលោកបងប្អូនទាំងអស់គ្នាចូលរួមឆ្លើយបន្តិចមើលថាតើបងប្អូនទាំងអស់គ្នាបានសំស្ការរួចហើយដែលគិតថាតើអ្នកវិទ្យាសាស្ត្រនឹងដឹងថាសកលនៅតែបន្តឬជា neuron ណាមានន័យថាបន្តរហូតទៅនឹងគឺតាមរយៈខុសតាំងអ្វីដែរបាទអញ្ចឹងលោកគ្រូទៅពេលបងប្អូនទាំងអស់គ្នា10 minutes សម្រាប់ការគិតណាបាទនឹងស្វែងរកចម្លើយដើម្បីសិក្សាជាមួយលោកគ្រូបាទអរគុណច្រើនអញ្ចឹងកុំឲ្យខាត់ពេលយើង តើមើលចំឡ ாய் ដល់អ្នកគ្នាតើតទៅជាមួយនឹងអ្នកវិទ្យាសាស្ត្រដឹងថាសកលនៅតែបន្តរីកទីនិរន្តរតាមទយៈអពតតាម1គឺតទៅជាមួយនឹងធម្មពលកងិតនិងរូបកធិបងងិតបាទណាតទៅជាមួយនឹងចំណុច2នឹងតទៅជាមួយនឹងណាធម្មពលកងិតនិងរូបកធិបងងិតអញ្ចឹងអីទៅជារូបធម្មពលកងិតនិងរូបធិបងងិតក៏ប្រតិកិទ្ធធ្លាប់ ក្នុងសំណួរទី3គេបានបញ្ជាក់យើងថារូបធាតុងងឹតហ្នឹងគឺយើងអាចមើលឃើញទេប៉ុន្តែអ្នកវិទ្យាសាស្ត្រគាត់អាចអសិក្សាក៏ដូចជាដឹងថារូបធាតុងងឹតហ្នឹងវាស្ថិតនៅឯណាបាទអញ្ចឹងអ្នកវិទ្យាសាស្ត្រគាត់អាចដឹងថាសកលនៅតែបន្តឬជំនេរតាមផុសតាងពីហ្នឹងបាទណាតាមតាមរយៈការសង្កេតរបស់លោក Hubble ក្នុងឆ្នាំ1929ណាគាត់បានបង្ហាញថាគ្លាស៊ីមានចលនាបន្តចេញឆ្ងាយពីយើងនិងគ្លាស៊ី អ uh, ឺដកត័រដតេយទៀតប៉ុន្តែអ្នកវិទ្យាសាស្ត្រគាត់បានបំផានទៅថាសកលនៅតែបន្តរិទ្ធិជាលិចតាមរយៈធម្មពលនៃធម្មពលងងឹតរបស់វានិងរូបវិទ្យាងងឹតរបស់វានឹងឯងបាទទោះបីជាយើងមិនអាចមើលឃើញក៏ពិតមែនប៉ុន្តែគេអាចដឹងថាវាមានណាវាណាដូចតែវាមានអតិពលនៃកម្លាំងទំនិញរបស់វាទៅលើអង្គផ្សេងៗទៀតដូចជាតារាឬក៏ពន្លឺនឹងឯងបាទហើយធម្មពលនេះក៏បានធ្វើឲ្យសកលបาะយើងនឹងចាប់ផ្ដើមបន បងកើតនៅលបឿនលបឿននៃការរិចផងដែរបាទអញ្ចឹងលោកគូបច្ច័កនៅក្នុងសំណួរទី4ម្ដងទៀតណាថាថាអ្នកវិទ្យាសាស្ត្រណាបាទអ្នកវិទ្យាសាស្ត្រគាត់ដឹងថាសកលនៅតាមមតូរិចនឹងតាមរយៈធម្មពលពីរនឹងណាគឺធម្មពលងើងហៃនឹងនឹងទូទៅងើងបាទដោយលោក Hubble នៅក្នុងឆ្នាំ1929គាត់បង្ហាញទៅលើកាឡាក់ស៊ីដែលវាបន្តធ្វើចលនាបាទដោយវិសា ឬតែកលាស៊ីបន្តធ្វើចលនាចេញឆ្ងាយពីយើងនឹងឯងហើយនឹងចាក់ឆ្ងាយពីកលាស៊ីរដ្ឋទេរដ្ឋទៀតនឹងឯងបានអ្នកវិទ្យាសាស្ត្រហ្នឹងគាត់បានសិក្សាក៏ដូចជាកថាសកលនៅតែបន្តរិចណាស់ជំនိទៅតាមអធិពលនៃការ compung ងឹតហើយនឹងរូបធាតុងឹតនឹងឯងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគាត់ថាតើសកលនឹងទៅជាយ៉ាងណានៅពេលអនាគតដែរបាទបងប្អូនគិតមើលថាតើនៅពេលអនាគត សកលឬកចក្រវារបស់យើងហ្នឹងគឺនឹងទៅជាយ៉ាងណាបើនិយាយអំពីអនាគតវិញយើងដល់ឲ្យថាសកលនៅតែបន្តរិចបែបហ្នឹងណាព្រោះសំណួរយើងនៅថាសកលនៅតែបន្តរជ្ជនីរ៉នមានថាជារឿងរហូតអញ្ចឹងសកលរបស់យើងហ្នឹងគឺណែចំពោះអនាគតនៅសកលគឺត្រូវបានគេទូទាយទៅលើផ្លូវ២យ៉ាងគឺទី1គេថាសកលនៅបន្តរជ្ជនីរ៉នគឺសកលនឹងបើក និងមួយទៀតគឺជាសកលបတ်នៃការរីកនៃសកលនឹងត្រូវបញ្ឈប់ណាបាទគេគេជាក៏ទៅឃើញថាផ្លូវពីរយ៉ាងគឺទីមួយគឺសកលបើកហើយមួយទៀតគឺសកលបတ်បាទនេះគឺចម្លើយរបស់គាត់ហើយជំនាញនឹងទៀងឲ្យរੂគធិធនឹងបាទជំនាញនឹងទៀងឲ្យធិធគ្រប់យ៉ាងនៅក្នុងសកលនឹងចាប់ដើមប្រមូលព័ត៌មានគ្នាហើយរបស់ក្រុមហ៊ុនថ្មីថ្មីរបស់អ្នកវិជាសាជាច្រើននឹងក៏បានបរហាអំពីការរីកនៃសកលដែលគ្មានទីបញ្ចប់ដែរ បាទមានទីបញ្ចប់ដែរប៉ុន្តែទោះជាយ៉ាងណាបើដោយត្រូវចាំថាมันមានមានភាពប្លែកប្រកបណាមួយដែលបច្ចៈឬក៏វិធីសាស្ត្រណាមួយដែលបច្ចៈថាអឺវាសនារបស់សកលនឹងវាទៅជាយ៉ាងណាទេបាទប៉ុន្តែគ្រាន់នេះគឺជាការសិក្សារបស់អ្នកវិទ្យាសាស្ត្រទៅលើទៅលើសកលរបស់យើងហ្នឹងឯងបាទណាអញ្ចឹងយើងមានអឺតើទៅជាមួយនឹងសន្និទាការទី4គឺមានប្រប៉ុណ្ណឹងបាទ តាមរយៈការជជែកគ្នាតាមរយៈការសិក្សាជាមួយគ្នាណាស់រវាងបងប្អូនទាំងអស់គ្នាហើយនឹងលោកគ្រូណាស់តទៅជាមួយនឹងមេរៀនទី4ការរៀននេះសកលក៏បានមកដល់ទីបញ្ចប់លោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងស្វែងយល់ទៅនឹងសំណួរបន្ថែមទៀតនៅក្នុងសភៅឯកសាររបស់យើងបាទនូវសភៅកូរបស់យើងបាទហើយនឹងបងប្អូនទាំងអស់គ្នាគឺអាចទាញយកវីដេអូមួយនេះដើម្បីយកមកសិក្សាបន្ថែមទៀតនៅក្នុងមេរៀនរបស់យើងបាទ ចូលគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណ